សួស្តីប្រិមិត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានជាតិដែលព័ត៌មានមួយនេះលើកឡើងអំពីទឹកជំនន់ធ្វើឲ្យប៉ះពាល់ដល់ប្រជាជនប្រមាណ530,000នាក់និងស្លាប់39,000នាក់យោងតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារទឹកជំនន់បានកើនដល់39,000នាក់ហើយគិតត្រឹមថ្ងៃទី23តុលាម្សិលមិញប្រជាជនជាង40,000នាក់បានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពនិងប៉ះពាល់ដល់ប្រជាជនប្រមាណ133,794គ្រួសារស្មើប្រមាណ535,172នាក់សេចក្តីជូនដំណឹងរបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងនៅថ្ងៃទី24តុលានេះថាគិតចាប់តាំងពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី23ខែតុលាឆ្នាំ2020ប្រជាជនដែលត្រូវបានជម្លៀសមានប្រមាណ11,647គ្រួសារស្មើប្រមាណ46,558នាក់ប្រជាជនដែលត្រូវបានស្លាប់ដោយសារទឹកជំនន់មានចំនួន39នាក់ផ្ទះប៉ះពាល់ប្រមាណ117,882ខ្នងនិងខូចខាត63ខ្នងសាលារៀនលិចទឹកប្រមាណ924កន្លែងនិងវត្តលិចទឹកមានប្រមាណ305កន្លែងត្រូវលិចទឹកប្រមាណ263,933ហិកតានិងដំណាំរួមផ្សំលិចទឹក88,779ហិកតាផ្លូវជាតិផ្លូវខេត្តផ្លូវគ្រួសក្រហមប៉ះពាល់ប្រមាណ547គីឡូម៉ែត្រនិងផ្លូវលំជនបទលិចទឹកប្រមាណ1,665គីឡូម៉ែត្រសេចក្តីប្រកាសបានឲ្យដឹងបន្តទៀតថាទឹកចំនួនទឹកភ្លៀងបានបង្កផលប៉ះពាល់ដល់19រាជធានីខេត្តស្មើនឹង110ក្រុងស្រុកខណ្ឌរួមមានខេត្តពោធិ៍សាត់ប៉ៃលិនបន្ទាយមានជ័យភ្នំពេញបាត់ដំបងស្វាយរៀងឧត្តរមានជ័យសៀមរាបតាកែវកំពង់ស្ពឺមណ្ឌលគិរីព្រះសីហនុកោះកុងព្រះវិហារស្ទឹងត្រែងកំពង់ចាមកណ្ដាលកំពង់ឆ្នាំងនិងកំពង់ធំប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា